ទូរទស្សន៍សង្គមជនព័ត៌មានជាបន្តទៅទៀតនេះគឺធនាគារ PPC Bank បានបរិច្ចាគនៅទឹកប្រាក់ចំនួន $60,000 ដើម្បីសង្គ្រោះជីវិតមនុស្សពីគ្រោះថ្នាក់ដោយសារគ្រាប់មីនធនាគារ PPC Bank នៅព្រឹកថ្ងៃទី27ខែសីហាឆ្នាំ2020នេះបានចូលរួមនៅក្នុងគម្រោងមនុស្សធម៌ដើម្បីបោសសម្អាតនិងកម្ចាត់មីនជាមួយនឹងអង្គការក្រៅរាជរដ្ឋាភិបាលមួយដែលមានឈ្មោះថា APOPO ដើម្បីធ្វើការបោសសម្អាតនៅជាតិផ្ទុះនៅក្នុងប្រទេសកម្ពុជាលោកស៊ិនឆាងម៉ូនាយកប្រតិបត្តិនៃធនាគារ PPC Bank ក្រោយចប់ពិធីប្រគល់ប្រាក់ចំនួន $60,000ជូនដល់អង្គការ APOPO បានឲ្យដឹងថាចំពោះការងារមនុស្សធម៌ជាមួយនឹងអង្គការនេះគឺជាលើកទី1ហើយនឹងបន្តធ្វើបន្តទៀតដែរនៅក្នុងគោលបំណងជួយដល់ប្រជាពលរដ្ឋមួយចំនួននៅភូមិខាងជើងនៃខេត្តសៀមរាបដែលពួកគាត់កំពុងរស់នៅក្នុងស្ថានភាពប្រថុយប្រថាននិងគ្មានសវត្ថិភាពសូម្បីតែបោះជំហានចេញពីផ្ទះប្រកបរបរចិញ្ចឹមជីវិតឬក៏ធ្វើដំណើរទៅសាលារៀននោះតែគេ PPC Bank ជ្រើសរើសការឧបត្ថម្ភទៅដល់ខាងអពពលនោះដោយសារយើងគិតថាវាពិតជាអស្ចារ្យមែនទែននៅរឿងដែលពួកគាត់កំពុងតែជួយដល់ប្រជាជនកម្ពុជាសប្តាហ៍ថ្ងៃយើងដឹងហើយថាសង្គ្រាមនៅកម្ពុជាចាប់យូរឆ្នាំហើយប៉ុន្តែមកដល់ថ្ងៃនេះឆ្នាំ2020ហើយប៉ុន្តែនៅតែមានប្រជាជនដែលគាត់ទទួលការរងគ្រោះដោយសាររឿងគ្រាប់មីនអញ្ចឹងអីដែលយើងឧបត្ថម្ភលើកនេះគឺពិតជាគិតថាមានសារៈសំខាន់ដល់ប្រជាជនកម្ពុជាខ្លាំងមែនទែនលោក Michael Hammond ប្រធានគ្រប់គ្រងគម្រោងនៃអង្គការ APOPO ប្រចាំប្រទេសកម្ពុជាបានលើកឡើងថាខេត្តមួយចំនួននៅភាគខាងជើងនៃប្រទេសកម្ពុជាដែលរួមមានខេត្តសៀមរាបផងនោះកំពុងរងផលប៉ះពាល់បណ្ដាលមកពីសំណល់ជាតិផ្ទុះដែលនៅសេសសល់ពីសង្គ្រាមលើផ្ទៃដីប្រមាណ1000គីឡូម៉ែត្រការ៉េឬក៏ដែលស្មើនឹង3ដងនៃទំហំខេត្តកែបចំនួនដ៏ច្រើនលើសលប់នេះបានធ្វើឲ្យចំនួនជនពិការដែលបណ្ដាលមកពីគ្រោះថ្នាក់ដោយគ្រាប់មីនមានប្រមាណ40000នាក់លោកបន្តថាការបរិច្ចាគនេះនឹងអាចឲ្យក្រុមការងាររបស់លោកធ្វើការស្វែងរកមីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះនៅក្នុងខេត្តសៀមរាបលើផ្ទៃដីទំហំចន្លោះពី 23,000 ទៅ 25,000 ម៉ែត្រការ៉េដែលស្មើនឹងផ្ទៃដីទីលានបាល់ទាត់ចំនួន2ដងអញ្ចឹងដោយសារសុខភាពយើងមានមានច្រើនហើយដោយសារយុទ្ធសាស្ត្រថ្នាក់ជាតិមានផែនការដើម្បីបញ្ចប់យុទ្ធសាស្ត្រថ្នាក់ជាតិដើម្បីមានការដើម្បីឲ្យសម្រេចផែនការដល់ឆ្នាំ2025ដើម្បីឲ្យអស់មានអ្នកគ្រោះថ្នាក់សារគ្រប់មីនក្នុងសង្គមជាតិអញ្ចឹងអាពោពោយើងជ្រើសរើសសត្វកណ្ដុលដោយសារសត្វកណ្ដុលវាធ្វើការបានលឿនជាងការប្រើប្រាស់ដោយម៉ាស៊ីនអញ្ចឹងសត្វកណ្ដុលនេះបាននាំយើងនាំយើងមានទីវិជាការយើងនៅប្រទេសតង់ស៊ីនីអញ្ចឹងយើងនាំមកពីតង់ស៊ីនីមកពីអាហ្វ្រិកមកកម្ពុជាអញ្ចឹងតម្លៃរបស់វាគ្រាន់តែការប៉ាន់ស្មានមើល6000យូរ៉ូApOPO គឺជាអង្គការដំបូងគេដែលបានធ្វើការសិក្សានិងវឹកហាត់កណ្ដុលអាហ្វ្រិកសម្រាប់ប្រតិបត្តិការស្វែងរកមីនដើម្បីរួមបញ្ចូលទៅក្នុងវិធីសាស្ត្រនៃការស្វែងរកមីនដទៃទៀតចាប់តាំងពីឆ្នាំ2015 APOPO នៅក្រោមកិច្ចសហការជាមួយនឹងមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាស៊ីម៉ាក់បាននាំយកកណ្ដុលហាត់មីនពីទ្វីបអាហ្វ្រិកចំនួន43ក្បាលមកកាន់ប្រទេសកម្ពុជាជាលើកដំបូងដើម្បីធ្វើការស្វែងរកមីនរហូតមកដល់បច្ចុប្បន្នក្រុមការងារ APOPO បានធ្វើការបោះសម្អាតមីនលើផ្ទៃដីសរុប18លានម៉ែត្រការ៉េនៅទូទាំងប្រទេសកម្ពុជានិងបានរកឃើញគ្រាប់មីនចំនួនជាង5000និងសំណល់ជាតិផ្ទុះជាង40000